ទរទស្សនិកជនជាទីគោរពថ្លែងក្នុងសន្និបាតប្រចាំឆ្នាំរបស់គណៈកម្មការសេដ្ឋកិច្ចនិងសង្គមកិច្ចសម្រាប់អាស៊ីនិងប៉ាស៊ីហ្វិកនៃអង្គការសហប្រជាជាតិហៅកាត់ថា UNSCAP សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានចែករំលែកនៅបទពិសោធន៍ដ៏សំខាន់ដល់អង្គសន្និបាត UNSCAP អំពីភាពជោគជ័យដ៏ធំធេងរបស់កម្ពុជាក្នុងការបញ្ចប់សង្គ្រាមស៊ីវិលតាមរយៈការដាក់ចេញនូវគោលនយោបាយឈ្នះឈ្នះដោយសម្តេចតេជោហ៊ុនសែនផ្ទាល់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅព្រឹកថ្ងៃទី27ខែឧសភាឆ្នាំ2019បានអញ្ជើញចូលរួមសន្និបាតប្រចាំឆ្នាំរបស់គណៈកម្មការសេដ្ឋកិច្ចនិងសង្គមកិច្ចសម្រាប់អាស៊ីនិងប៉ាស៊ីហ្វិកនៃអង្គការសហប្រជាជាតិលើកទី75នៅទីក្រុងបាងកកប្រទេសថៃនៅក្នុងសន្និបាតនោះសម្តេចចែករំលែកបទពិសោធន៍ដ៏សំខាន់ដល់អង្គការសន្និបាតរបស់គណៈកម្មការសេដ្ឋកិច្ចនិងសង្គមកិច្ចសម្រាប់អាស៊ីនិងប៉ាស៊ីហ្វិកនៃអង្គការសហប្រជាជាតិអំពីជោគជ័យដ៏ធំធេងបំផុតរបស់កម្ពុជាក្នុងការបញ្ចប់សង្គ្រាមស៊ីវិលតាមរយៈគោលនយោបាយឈ្នះឈ្នះដែលដាក់ចេញដោយសម្តេចផ្ទាល់សន្និបាតប្រចាំឆ្នាំរបស់គណៈកម្មការសេដ្ឋកិច្ចនិងសង្គមកិច្ចសម្រាប់អាស៊ីនិងប៉ាស៊ីហ្វិកនៃអង្គការសហប្រជាជាតិលើកទី75ធ្វើឡើងក្រោមប្រធានបទការផ្ដល់សិទ្ធិអំណាចប្រជាជននិងការធានានូវបរិយាបន្ននិងសមភាពដែលនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី27ដល់ថ្ងៃទី31ខែឧសភាឆ្នាំ2019គោលបំណងដ៏ចម្បងនៃសន្និបាតនេះគឺដើម្បីពិនិត្យនិងអនុម័តលើរបាយការណ៍ដែលគណៈកម្មការសេដ្ឋកិច្ចនិងសង្គមកិច្ចរបស់អាស៊ីនិងប៉ាស៊ីហ្វិកនៃអង្គការសហប្រជាជាតិនិងរដ្ឋជាសមាជិកបានអនុវត្តនៅក្នុងឆ្នាំ2018និងអនុម័តលើផែនការព្រមទាំងកម្មវិធីអភិវឌ្ឍន៍ផ្សេងៗទៀតដែលបានស្នើឡើងដោយគណៈកម្មការសេដ្ឋកិច្ចនិងសង្គមកិច្ចសម្រាប់អាស៊ីនិងប៉ាស៊ីហ្វិកនៃអង្គការសហប្រជាជាតិនិងរដ្ឋជាសមាជិកសម្រាប់ឆ្នាំ2019របាយការណ៍និងផែនការសកម្មភាពទាំងនោះនឹងដាក់ជូនក្រុមប្រឹក្សាសេដ្ឋកិច្ចនិងសង្គមកិច្ចអង្គការសហប្រជាជាតិនិងអង្គមហាសន្និបាតប្រចាំឆ្នាំរបស់អង្គការសហប្រជាជាតិនៅក្នុងអំឡុងខែកញ្ញានៅបូរីញូវយ៉កថ្លែងទៅកាន់អង្គសន្និបាតដែលក្នុងនោះមានលោកដាំឌីនជូសបាតាប្រធានសន្និបាតលោកបានអូរ៉ាវេស៊ីការ៉ាប្រធានាធិបតីនៃប្រទេសនោះលោកស្រីអាមីដាសាស៊ីយ៉ាអាលីសចាបានអគ្គលេខាធិការរងអង្គការសហប្រជាជាតិនិងជាប្រធានគណៈកម្មការសេដ្ឋកិច្ចនិងសង្គមកិច្ចសម្រាប់អាស៊ីនិងប៉ាស៊ីហ្វិកនៃអង្គការសហប្រជាជាតិនិងតំណាងប្រទេសជាង50ផ្សេងទៀតនោះសម្តេចតេជោហ៊ុនសែនចែករំលែកបទពិសោធន៍អំពីជោគជ័យរបស់កម្ពុជាក្នុងការបញ្ចប់សង្គ្រាមស៊ីវិលនិងការធ្វើបរិយាបន្នកម្មតាមរយៈគោលនយោបាយឈ្នះឈ្នះសម្រាប់ប្រជាជនកម្ពុជាគ្រប់ស្រទាប់វណ្ណៈនិងគ្រប់និន្នាការនយោបាយសម្តេចតេជោហ៊ុនសែនបានបង្ហាញថាប្រទេសកម្ពុជាបានទទួលសុខសន្តិភាពនឹងការបង្រួបបង្រួមជាតិសម្រាប់ប្រទេសទាំងមូលជាលើកដំបូងក្នុងប្រវត្តិសាស្ត្ររបស់ខ្លួននៅចុងឆ្នាំ1998ដែលជាថ្ងៃនៃកំណត់នយោបាយឈ្នះឈ្នះសម្តេចបានរំលឹកថាសង្គ្រាមដែលបានអូសបន្លាយរយៈពេលជាង30ឆ្នាំត្រូវបានបញ្ចប់ទាំងស្រុងនៅពេលដែលកងទ័ពខ្មែរក្រហមបានចុះចូលនិងចូលរួមជាមួយរាជរដ្ឋាភិបាលស្របច្បាប់របស់កម្ពុជានេះគឺជាលទ្ធផលទទួលបានពីគោលនយោបាយឈ្នះឈ្នះដែលយើងបានដាក់ចេញមកដោយខ្លួនឯងដោយគ្មានការបង្កប់បញ្ជាឬជំនួយពីខាងក្រៅសម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនបានជម្រាបជូនថាគោលនយោបាយឈ្នះឈ្នះមានរួមបញ្ចូលសមាសធាតុជាមូលដ្ឋានចំនួន3សំខាន់គឺទី1ការធានាថាបុគ្គលគ្រប់រូបអាចបន្តរស់រានមានជីវិតទី2ការធានាថាបុគ្គលគ្រប់រូបមានការងារនិងមុខរបរចិញ្ចឹមជីវិតនិងទី3ការធានាការការពារនៅទ្រព្យសម្បត្តិរបស់ពួកគេទាំងអស់គ្នាជាលទ្ធផលនៃគោលនយោបាយឈ្នះឈ្នះនេះសង្គ្រាមនិងចំនួនប្រដាប់អាវុធត្រូវបានបញ្ចប់ទាំងស្រុងហើយកម្ពុជាអាចដោះស្រាយ
បាននៅបញ្ហាគ្រប់យ៉ាងតាមរយៈការកសាងទំនុកចិត្តរវាងខ្មែរនិងខ្មែរដែលជាប្រការនាំមកនៅសន្តិភាពដ៏រឹងមាំហើយចាក់ឫសកាន់តែជ្រៅនៅក្នុងសង្គមជាតិក្នុងរយៈពេលជាង2ឆ្នាំចុងក្រោយមកនេះសម្ដេចបានថ្លែងថាសន្តិភាពគឺជាបុរេលក្ខខណ្ឌដ៏ចម្បងនិងសំខាន់បំផុតសម្រាប់កសាងខឿនសេដ្ឋកិច្ចនិងអភិវឌ្ឍសង្គមជាតិលើមូលដ្ឋាននេះកម្ពុជាសម្រេចបានកំណើនសេដ្ឋកិច្ចជាមធ្យមក្នុងរង្វង់ 7.7% ក្នុងមួយឆ្នាំក្នុងរយៈពេល2ទសវត្សរ៍ចុងក្រោយហើយបានប្រែក្លាយខ្លួនជាប្រទេសមួយក្នុងចំណោមប្រទេសមានកំណើនសេដ្ឋកិច្ចលឿនបំផុតក្នុងពិភពលោកព្រមទាំងបានឆ្លងកាត់ពីឋានៈប្រទេសចំណូលទាបមកជាប្រទេសចំណូលមធ្យមកម្រិតទាបកាលពីឆ្នាំ2015កន្លងទៅអត្រាភាពក្រីក្រនៅកម្ពុជាបានបន្តធ្លាក់ចុះជាលំដាប់ពីជាង 53% ក្នុងឆ្នាំ2004មកត្រឹម 13.5% ក្នុងឆ្នាំ2014ហើយត្រូវបានប៉ាន់ស្មានថាស្ថិតនៅក្នុងរង្វង់ 10% នាពេលបច្ចុប្បន្នសម្ដេចក៏បានបញ្ជាក់ទៀតថាវិស័យសុខាភិបាលនិងអប់រំក៏សម្រេចបាននៅការរីកចម្រើនគួរឲ្យកត់សម្គាល់ទោះបីនៅមានសេសសល់បញ្ហាប្រឈមមួយចំនួនដែលរាជរដ្ឋាភិបាលត្រូវបន្តដោះស្រាយក៏ដោយជាមួយនឹងសមត្ថភាពដ៏ធំធេងនេះកម្ពុជាមានមហិច្ឆតានៅក្នុងការក្តាប់យកមកវិញនៅមោទនភាពជាតិតាមរយៈការប្រែក្លាយខ្លួនទៅជាប្រទេសចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងជាប្រទេសចំណូលខ្ពស់នៅឆ្នាំ2050ជាមួយគ្នានេះផងដែរសម្ដេចតេជោហ៊ុនសែនសូមយកឱកាសនេះគូសរំលឹកអំពីកិច្ចប្រឹងប្រែងនិងការបដិញ្ញាចិត្តរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការឈានទៅសម្រេចបាននូវគោលដៅគ្មាននរណាម្នាក់ត្រូវបានបំភ្លេចចោលតាមរយៈការជំរុញអនុវត្តនូវគោលនយោបាយអភិវឌ្ឍជាគន្លឹះចំនួន3គឺទី1ការដាក់ចេញនូវក្របខ័ណ្ឌនយោបាយជាតិគាំពារសង្គមឆ្នាំ2016ដល់ឆ្នាំ2025ដើម្បីបង្កើតផែនការយុទ្ធសាស្ត្រក្នុងការធានាឲ្យមានសុវត្ថិភាពប្រាក់ចំណូលនិងកាត់បន្ថយភាពងាយរងគ្រោះផ្នែកសេដ្ឋកិច្ចនិងហិរញ្ញវត្ថុព្រមទាំងបង្កើតសុខុមាលភាពរបស់ប្រជាជននិងពង្រឹងសាមគ្គីភាពក្នុងសង្គមទី2ការផ្តល់សេវាថែទាំសុខភាពដែលមានគុណភាពនិងមានតម្លៃសមរម្យតាមរយៈមូលនិធិសមត្ថសុខាភិបាលដែលផ្តល់សេវាថែទាំសុខភាពដែលឥតគិតថ្លៃដល់ប្រជាជនក្រីក្រព្រមទាំងការផ្តល់នូវជំនួយឧបត្ថម្ភជាសាច់ប្រាក់ដល់ស្ត្រីសម្រាប់កូនក៏ដូចជាដល់ស្ត្រីមានផ្ទៃពោះនិងកុមារអាយុក្រោម2ឆ្នាំនៃគ្រួសារក្រីក្រទី3ការដាក់ចេញនូវគោលនយោបាយជាតិស្តីពីមនុស្សវ័យចាស់គឺឆ្នាំ2017ដល់ឆ្នាំ2030ដែលសម្ដៅគាំទ្រនិងដោះស្រាយបញ្ហារបស់មនុស្សវ័យចាស់ដោយយកចិត្តទុកដាក់លើការប្រែប្រួលនៃកត្តាប្រជាសាស្ត្រជាមួយនឹងចក្ខុវិស័យនៃការធានាថាមនុស្សវ័យចាស់អាចចូលរួមដោយសេរីនិងមានសក្តីថ្លៃថ្នូរនៅក្នុងគ្រួសារសហគមន៍សកម្មភាពសេដ្ឋកិច្ចសកម្មភាពសាសនានិងសកម្មភាពនយោបាយតាមបំណងប្រាថ្នារបស់ពួកគាត់ហើយប្រជាជនវ័យក្មេងក៏ត្រូវតែទទួលបានចំណេះដឹងនិងជំនាញដែលអាចអនុវត្តឲ្យពួកគេរស់នៅប្រកបដោយផលិតភាពសុខភាពល្អមានភាពសកម្មនិងមានសក្តីថ្លៃថ្នូរនៅពេលដែលទឹកដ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 ីថ្លៃថ្នូរនៅពេលដែលលោកអ្នកកំពុងស្វែងរកលំនៅឋានដែលមានតម្លៃទាបសមរម្យសំណង់រឹងមាំក្នុងក្រុងមែនទេដូច្នេះលោកអ្នកមានជម្រើសក្នុងការទិញដើម្បីរស់នៅផងនិងអាចទទួលបានចំណេញផងនោះគឺបូរីលេងនវត្រាអាចបំពេញបំណងលោកអ្នកបានដោយទីតាំងស្ថិតនៅជិតផ្លូវវែងស្រេងចេញពីស្តុកណតព្រីទូរទស្សន៍អាស៊ីអាគ្នេយ៍ត្រឹមតែ4គីឡូម៉ែត្រប៉ុណ្ណោះហើយជាតំបន់មាសមានការអភិវឌ្ឍស្រាប់លក្ខណៈអន្តរជាតិបូរីលេងនវត្រាតម្លៃទាបបំផុតនៅក្នុងទីក្រុង